សុស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជជែកគ្នាអំពីប្រយោគ I need to go to the toilet បកប្រែថាខ្ញុំត្រូវការទៅបន្ទប់ទឹកថាតើ clear នេះអាចនិយាយបានប៉ុន្មានបែបអញ្ចឹងថ្ងៃនេះយើងជជែកគ្នាអំពីពាក្យបង្គន់ឬក៏ពាក្យបន្ទប់ទឹកថាតើពាក្យបង្គន់មានឬក៏ពាក្យបន្ទប់ទឹកហ្នឹងមានប្រមាណបែបមានប្រមាណពាក្យដែលមានន័យដូចគ្នានេះហើយនឹងមួយទៀតយើងនិយាយពី clear ផ្សេងដែលមានន័យថា I need មានន័យដូចគ្នាឬក៏ន័យថា I need to go to the toilet ជាទូទៅអ្នកទាំងអស់គ្នាត្រូវចាំថាបើសិនជាអ្នកទាំងអស់គ្នាធ្វើដំណើរទៅឆ្ងាយជាពិសេសទៅប្រទេសគេដែលអត់និយាយភាសាយើងបើសិនជាយើងអត់ចេះប្រើភាសាដែលសួរប្រាប់គេថាខ្ញុំត្រូវការបន្ទប់ទឹកខ្ញុំចង់រកបន្ទប់ទឹកយើងច្បាស់ជាជួបការលំបាកហើយពួកពេលខ្លះពិបាកទ្រាំណាស់ពងតែឈឺពោះពងតែពិបាកទ្រាំសម្រាប់ការសួរគេទៅគេអត់យល់អត់អីនឹងមានការលំបាកខ្លាំងអូខេអញ្ចឹងថ្ងៃនេះយើងជជែកគ្នាអំពីប្រយោគមួយចំនួនដែលតាក់ទងនឹងបង្គន់ឬក៏បន្ទប់ទឹកអូខេពាក្យតាក់ទងនឹងបង្គន់ទី1គឺពាក្យ toilet យើងមើលពាក្យ WC ពាក្យ loo ពាក្យ lavatory ពាក្យ bathroom ពាក្យ restroom ពាក្យ John អ្នកនេះអត់សូវឃើញទេខ្ញុំអាសាឃើញច្រើនដងដោយសារតែខ្ញុំធ្វើដំណើរទៅផ្លូវឆ្ងាយនៅតាមពលានយន្តហោះគេដាក់ John ឬក៏តាមអូតែលមួយយន្តគេដាក់ John ចឹងតែម្ដងlady ហ្នឹងក៏ដូចគ្នាអញ្ចឹងពាក្យ gent ហើយនឹងពាក្យ powder roomពាក្យទាំងអស់ហ្នឹងគឺបកប្រែថាបង្គន់ឬក៏បន្ទប់ទឹកអញ្ចឹងណាពាក្យទាំងអស់ហ្នឹងគឺបកប្រែថាបង្គន់ឬបន្ទប់ទឹកឥឡូវយើងមើលមួយ toilet ហ្នឹងបកប្រែថាបង្គន់ចំតែម្ដងចំណែកពាក្យ WC គឺបកប្រែថា water closet គឺមានន័យថាបន្ទប់ទឹកឬក៏បង្គន់ណាបន្ទប់ទឹកឬក៏បង្គន់ water closet មួយទៀតគឺពាក្យ loo គឺបកប្រែថាបង្គន់ loo បកប្រែថាបង្គន់យើងអត់សូវឃើញទេតែភាគច្រើនប្រើនៅប្រទេសអង់គ្លេសគេប្រើណានៅ British English lavatory គឺបកប្រែថាបង្គន់ឬក៏បន្ទប់ទឹកឬក៏បន្ទប់លាងមុខអញ្ចឹងពេលដែលយើងទៅកន្លែងអូតែលឬក៏យើងទៅក្នុងពលានយន្តហោះផ្សេងតែងតែមានបន្ទប់គេលាងមុខឲ្យស្លាស់ហើយអីចឹងទៅអាហ្នឹងគេហៅ lavatory នៅប្រទេសខ្លះគេប្រើជាអាហ្នឹងបកប្រែថាបង្គន់ឬក៏បន្ទប់ទឹកតែម្ដងណាមួយទៀតគឺ bathroom បកប្រែថាបន្ទប់ទឹកអញ្ចឹងណាអូខេមើល restroom ក៏បកប្រែថាបន្ទប់ទឹកឬក៏បង្គន់ដូចគ្នាដែរJohn គឺជាបន្ទប់ទឹកដែរបន្ទប់បង្គន់ឬក៏បង្គន់មនុស្សប្រុសឬក៏បន្ទប់ទឹកមនុស្សប្រុសអីចឹងទៅ John យើងអត់ដែលសូវឃើញទេ lady បាទ lady ខ្ញុំអាសាឃើញជាពិសេសនៅតាមភោជនីយដ្ឋានបរទេសគេអាសាប្រើណាពាក្យ lady មកថាបន្ទប់ទឹកស្រីអញ្ចឹងគេដាក់អក្សរ lady តែម្ដងគេអត់ដាក់រូបមនុស្សស្រីទេតែគេដាក់អក្សរ lady អញ្ចឹងណាហើយមួយទៀតគឺបន្ទប់ទឹកប្រុសគេដាក់ gents អញ្ចឹងណា gents នឹងបកប្រែថាបន្ទប់ទឹកប្រុសណាមួយទៀតគឺ powder room បកប្រែថាបន្ទប់លុបលាងមុខឬក៏បន្ទប់លាងដៃលាងជើងរបស់ស្ត្រីអីចឹងទៅអញ្ចឹងស្ត្រីភាគច្រើនគេតុបតែងគេត្រូវការចូលទៅក្នុងបន្ទប់ powder room ហ្នឹងប៉ុន្តែអាចនឹងមានជាប្រគុណអាចមានជាអីដូចគ្នាអញ្ចឹងទាំងអស់ហ្នឹងអាចបកប្រែថាជាបន្ទប់ទឹកឬក៏បង្គន់សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ឥឡូវយើងចូលដល់ប្រយោគដែលសួរថាតើខ្ញុំចង់ចូលបន្ទប់ទឹកគឺខ្ញុំត្រូវការបន្ទប់ទឹកអូខេអញ្ចឹងនៅពេលដែលយើងចង់ចូលបន្ទប់ទឹកយើងប្រាប់គេថា May I go to the washroom May I go to the washroom ឬក៏ Can I go to the washroom ឬក៏យើងអាចនិយាយថា Can I go to the bathroom Can I go to the bathroom ទោះបីជាវាជាប្រយោគសំណួរក៏ដោយប៉ុន្តែវាមានន័យជាលក្ខណៈថាសួរប្រាប់គេថាខ្ញុំចង់ទៅបន្ទប់ទឹកអញ្ចឹងណាឬក៏ខ្ញុំត្រូវការទៅបន្ទប់ទឹកកាលណាយើងនិយាយសំណួរទាំងហ្នឹងណាឬក៏យើងអាចនិយាយបានថា I want to go to the loo ឬក៏យើងអាចនិយាយបានថា I'm going to spend a penny ចាំតិចទៀតខ្ញុំបញ្យល់ថាតើហេតុអ្វីបានគេប្រើ I'm going to spend a penny ហើយមានន័យថាខ្ញុំទៅបន្ទប់ទឹកអញ្ចឹងណា I'm going to the men's room អញ្ចឹង I'm going to the women's room អូខេឥឡូវយើងមើលការបកប្រែអញ្ចឹងថា May I go to the washroom ឬក៏ Can I go to the washroom ហ្នឹងបកប្រែថាខ្ញុំសុំទៅបន្ទប់ទឹកឬក៏បន្ទប់លុបលាងមុខអញ្ចឹងណា May I go to the washroom or Can I go to the washroom បកប្រែថាខ្ញុំសុំចូលទៅបន្ទប់លុបលាងមុខអញ្ចឹងទៅព្រោះខ្ញុំមកវាហត់វាក្តៅអញ្ចឹងខ្ញុំចង់លុបលាងមុខឬក៏អាចមានប្រគុណមានបន្ទប់ទឹកអីនៅនឹងស្រេច
okay can I go to the bathroom អានឹងទូទៅនៅស្រុកខ្មែរក៏ធ្លាប់ឮធ្លាប់ឃើញធ្លាប់ដឹងដែរតើតើខ្ញុំអាចទៅបន្ទប់ទឹកបានទេឬក៏មានន័យថាខ្ញុំសុំទៅបន្ទប់ទឹកតើបន្ទប់ទឹកនៅណាកាលណាគេប្រាប់គេនិយាយ clear នេះមកណាមួយទៀតគេថា I want to go to the loo អញ្ចឹងណាកម្រប្រើណាប្រទេសមួយចំនួនប៉ុន្តែនៅអង់គ្លេសឬក៏នៅអូស្ត្រាលីក៏គេប្រើដែរ I want to go to the loo ខ្ញុំចង់ទៅបង្គន់ឬក៏ខ្ញុំចង់ទៅបន្ទប់ទឹកអូខេមួយទៀត I'm going to spend a penny I'm going to spend a penny ហ្នឹងគឺមាន penny ហ្នឹងគឺលុយរបស់អង់គ្លេសណាមានន័យថាលុយមួយ penny អញ្ចឹងជាទូទៅនៅប្រទេសគេណោះខ្ញុំធ្លាប់ទៅបើសិនជាចង់ចូលបន្ទប់ទឹកត្រូវបង់លុយ$1 1យូរ៉ូ1យូរ៉ូកន្លះឬក៏2យូរ៉ូអញ្ចឹងទៅបើតែភាគច្រើន1យូរ៉ូ1យូរ៉ូកន្លះអញ្ចឹងគេថា I'm going to spend a penny មានតែខ្ញុំទៅចំណាយលុយ1 penny អញ្ចឹងណាមានន័យថាខ្ញុំទៅរកបន្ទប់ទឹកដែលមានតម្លៃ1 penny ព្រោះជាទូទៅ1 penny ឬក៏$1 1យូរ៉ូអញ្ចឹងទៅចឹង I'm going to spend a penny បើប្រែថាខ្ញុំរកទៅបន្ទប់ទឹកឬខ្ញុំចង់រកទៅបង្គន់សិនអញ្ចឹងណាយើងប្រាប់គេថា I'm going to spend a penny មានថាខ្ញុំទៅរកបន្ទប់ទឹកសិនព្រោះជាពោះឥឡូវអត់ស៊ូពោះទេអូខេ I'm going to the men's room អូខេ men's room ហ្នឹងក៏បើប្រែថាបន្ទប់ទឹកបរោះឬក៏បង្គន់បរោះ I'm going to the men's room បើប្រែថាខ្ញុំទៅរកបន្ទប់ទឹកបរោះសិនចង់Okay I'm going to the men's room ដល់ពេលស្ត្រីគេ I'm going to the women's room បើប្រែថាខ្ញុំទៅរកបន្ទប់ទឹកស្រីសិនឬក៏កាលណាគេប្រាប់អញ្ចឹងថា I'm going to the men's room ឬក៏ women's room ហ្នឹងកាលណាប្រាប់គេអញ្ចឹងគេនឹងប្រាប់ថាអូបងទៅតាមផ្លូវនេះហ៎បងទៅតាមផ្លូវនោះថយអញ្ចឹងណាអូខេតទៅទៀត I need to go to the toilet បើថាយើងថាខ្ញុំត្រូវការទៅបន្ទប់ទឹកគេថា I need to go to the toilet ឬអាចនិយាយផងដែរបានថាI'm going to use the toilet I'm going to use the toilet ឥឡូវយើងនៅលើឡានក្រុងយើងនៅក្នុងកន្លែងជាមួយគ្នាប៉ុន្តែប្រាប់ថាអូខ្ញុំរត់ទៅចូលបន្ទប់សិនអញ្ចឹងខ្មែរយើងថារត់ចូលបន្ទប់ទឹកតិចសិនអញ្ចឹងណាតែអង់គ្លេសយើងអាចនិយាយថា I'm going to use the toilet អញ្ចឹងណា I want to go to the toilet I want to go to the toilet យើងអាចប្រើបានដូចគ្នា I need I'm going I want to ដូចគ្នាណាឬក៏ I must go to the toiletយើងឈឺពោះយើងទ្រាំអត់បានយើងថាត្រូវទៅបន្ទប់ទឹកមក I must go to the toilet ខ្ញុំត្រូវទៅបន្ទប់ទឹកឥឡូវឬក៏យើងអាចនិយាយថាខ្ញុំទៅបន្ទប់ទឹកត្រូវទៅបន្ទប់ទឹកព្រោះទ្រាំអត់បានឥឡូវឈឺពោះឈីបអញ្ចឹងទៅ I have to go to the toilet I have to go to the toilet អញ្ចឹង I have to I must I want I'm going I need to យើងប្រើបានទាំងអស់ណា Can I use the toilet Can I use the toilet អញ្ចឹងមិនថាតើខ្ញុំអាចទៅប្រើបន្ទប់ទឹកបានទេឬក៏ខ្ញុំត្រូវការបន្ទប់ទឹកនៅណាអូខេចឹងឥឡូវយើងមើលបកប្រែខ្មែរអញ្ចឹង I need to use the toilet បកប្រែខ្ញុំត្រូវការទៅប្រើបន្ទប់ទឹកឬក៏ខ្ញុំត្រូវការទៅបន្ទប់ទឹកឬទៅបង្គន់ I'm going to use the toilet ខ្ញុំរកទៅបង្គន់សិនឬក៏ខ្ញុំរកទៅបន្ទប់ទឹកសិនអូខេដូចគ្នា I'm going I want to go to the toilet ខ្ញុំចង់ទៅបន្ទប់ទឹកI must go to the toilet ខ្ញុំត្រូវទៅបន្ទប់ទឹកឬខ្ញុំត្រូវទៅបង្គន់ឬក៏ខ្ញុំត្រូវទៅបាត់ជើងឧទាហរណ៍អញ្ចឹងណា I have to go to the toilet ខ្ញុំត្រូវទៅបន្ទប់ទឹកឬក៏បង្គន់ដូចគ្នាណា Can I use the toilet តើខ្ញុំអាចប្រើប្រាស់បន្ទប់ទឹកឬក៏បង្គន់បានទេអូខេតែពិតមានន័យដូចគ្នាទាំងអស់នេះណាគាត់ខ្ញុំចង់បង្ហាញអំពីវិសាលភាពថាវាមានការប្រើបែបអញ្ចេះណាឃើញគេប្រើ have ក៏បាន need ក៏បាន I'm going ក៏បាន must ក៏បាន can ក៏បានអូខេតទៅទៀតឥឡូវមួយទៀតគឺប្លែក I must go to see a man about a dog អញ្ចឹងណា I must go to see a man about a dog អញ្ចឹងបើប្រែថាខ្ញុំត្រូវការប្រើប្រាស់បន្ទប់ទឹកគឺខ្ញុំត្រូវទៅបន្ទប់ទឹក I'm going to the ladies I'm going to the ladies អញ្ចឹងកាលណាគេនិយាយថា I'm going to the ladies បើប្រែថាខ្ញុំត្រូវការទៅបន្ទប់ទឹក I'm going to the gym I'm going to take a leak ណាគឺបកប្រែដូចគ្នាគឺមានន័យថាខ្ញុំត្រូវការទៅបន្ទប់ទឹកអូខេឬក៏ I need a toilet ខ្ញុំត្រូវការបន្ទប់ខ្ញុំត្រូវការបង្គន់អញ្ចឹងមានន័យថាខ្ញុំត្រូវការទៅបន្ទប់ទឹកឬក៏ខ្ញុំចង់ទៅបន្ទប់ទឹកសូមជួយប្រាប់ខ្ញុំផងឬក៏លក្ខណៈក្នុងការនិយាយនេះមានសាច់រឿងពីរទី1យើងអាចនិយាយលក្ខណៈប្រាប់ដំណឹងមិត្តភ័ក្តិនៅក្បែរខ្លួនយើងឲ្យបានដឹងដើម្បីថាយើងត្រូវទៅកុំឲ្យគេចាំយើងឬហើយមិនតាណាហ្នឹងអញ្ចឹងណាឬក៏មួយទៀតយើងចង់ប្រាប់គេដើម្បីឲ្យគេប្រាប់យើងថាបន្ទប់ទឹកនៅកន្លែងណាអញ្ចឹងណាអូខេអញ្ចឹង I must go to see a man about a dog អញ្ចឹងណាទោះបីគេនិយាយអញ្ចឹងមានន័យថាខ្ញុំត្រូវទៅបន្ទប់ទឹកឬក៏ត្រូវទៅបង្គន់ជួយប្រាប់ខ្ញុំបន្តិចមកបង្គន់នៅកន្លែងណា I'm going to the lady អញ្ចឹងណា
កន្លែងខ្លះបើស្ដាប់មកមិនហើយខ្ញុំទៅរកស្រីអញ្ចឹងណាអត់មែនទេខ្ញុំទៅរកស្ត្រីភេទអីចឹងអត់ទេគឺបកប្រែថាខ្ញុំទៅបន្ទប់ទឹកឬខ្ញុំចង់ទៅបង្គន់តែបង្គន់នារីណាបង្គន់នារីគេថា the lady មួយទៀតគឺ I'm going to the gents អញ្ចឹងខ្ញុំទៅរកបន្ទប់ទឹកឬក៏បង្គន់បន្ទប់ទឹកបង្គន់ផ្នែកបរោះ Where is the gent តើបន្ទប់ទឹកបរោះនៅណាអូខេ Where is the gent Where is the lady តើបន្ទប់ទឹកស្ត្រីនៅណាអីចឹងទៅអូខេ I'm going to take a leak អញ្ចឹង I'm going to take a leak ហ្នឹងក៏បកប្រែថាខ្ញុំរកទៅបន្ទប់ទឹកសិនឬក៏ខ្ញុំរកទៅបង្គន់សិន I'm going to take a leak មួយទៀត I need a toilet ខ្ញុំត្រូវការទៅបង្គន់លឿនឡើងករណីនេះករណីបញ្ញាប់ណាខ្ញុំត្រូវការទៅបង្គន់ឬខ្ញុំត្រូវការទៅបន្ទប់ទឹកលឿនឡើងនៅណាបន្ទប់ទឹកជួយប្រាប់ផងបើមិនអញ្ចឹងទេរៀកលើហើយឧទាហរណ៍អញ្ចឹងទៅអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត